ម៉េចហើយជីវិតធ្លាក់ខ្លួនមែនហើយពិតណាស់មានមហាសេដ្ឋីម្នាក់ធ្លាប់ធ្លាក់ខ្លួនដល់កម្រិតដកសូន្យគាត់គឺលោកដូណាល់ត្រាំបងប្អូនអស់គ្នាប្រហែលជាស្គាល់គាត់ហើយពីព្រោះគាត់គឺជាអតីតប្រធានាធិបតីរបស់សហរដ្ឋអាមេរិកគាត់គឺជាមហាសេដ្ឋីដែលធ្លាប់ធ្លាក់ខ្លួនរហូតជាប់ពាក់បំណុលគេដល់ទៅ9000លានដុល្លារសហរដ្ឋអាមេរិកក៏ប៉ុន្តែពិតជាអស្ចារ្យមែនទែនគាត់អាចងើបឡើងវិញត្រឹមតែរយៈពេល5ឆ្នាំប៉ុណ្ណោះដោយសារពាក្យសម្ដីរបស់លោកឪពុករបស់គាត់ពាក្យសម្ដីនោះគឺកូនចុះមុខយ៉ាងម៉េចកូនឡើងទៅវិញយ៉ាងហ្នឹងទៅពាក្យមួយឃ្លានេះពិតជាផ្ដល់ធម៌ពលដ៏អស្ចារ្យទៅឲ្យលោកដុលណាត្រាំដែលជាកម្លាំងជំរុញមួយដែលនាំឲ្យគាត់អាចដោះបំណុលបានទាំងអស់រហូតប្រែខ្លួនក្លាយទៅជាមហាសេដ្ឋីម្ដងទៀតការកើតទៅជាមហាសេដ្ឋីម្ដងទៀតរបស់គាត់ធ្វើឲ្យគេឈ្មោះរបស់គាត់មានភាពបោះសម្លេងល្បីល្បាញស្ទើរពាសពេញពិភពលោកក្រោយពីការល្បីល្បាញគាត់ក៏បានសរសេរសៀវភៅមួយក្បាលឈ្មោះថា The Art of the Comeback សៀវភៅនេះរៀបរាប់អំពីខ្សែជីវិតរបស់គាត់ក្នុងការផុងខ្លួនជាប់បំណុលនិងរបៀបនៃការដោះស្រាយបញ្ហាបំណុលរបស់គាត់សៀវភៅមួយនេះដែរពិតជាមានការគាំទ្រយ៉ាងខ្លាំងនៅក្នុងសហរដ្ឋអាមេរិករឿងរបស់លោកដូណាល់ត្រាំគឺជាមេរៀននិងជាកម្លាំងចិត្តដ៏ល្អមួយសម្រាប់ពួកយើងសម្រាប់បងប្អូនណាដែលកំពុងមានបញ្ហាឬក៏ជាប់គាំងហេរញ្ញវត្ថុត្រូវតែចាប់ផ្ដើមមានក្តីសង្ឃឹមឡើងវិញហើយក្រោកឡើងវិញបន្តមកទៀតព្យាយាមឲ្យបានខ្លាំងក្លាម្ដងទៀតពីព្រោះឲ្យតែយើងនៅមានជីវិតពិតណាស់យើងពិតជាមានឱកាសក្នុងការចាប់ផ្ដើមគ្រប់យ៉ាងម្ដងទៀត